ោចព្រាយបិសាចអីនោះទេ។ ប៊ុនថាបានបបួលមិត្តភក្តិពីរនាក់ទៀតគឺវិចិត្រនិងសុជាតិ ចុះទៅថតវីដេអូធ្វើប្លុកដើម្បីស្វែងរកការពិត។ វិចិត្រចាប់ផ្ដើមភ័យញ័រដៃជើង។ វិចិត្រគ្នាគិតថាពួកយើងគួរតែត្រឡប់ទៅវិញទៅអី មើលទៅដូចជាមិនស្រួលទេនេះ ក្លិននេះពិតជាក្លិនសាកសពច្បាស់ណាស់។ ប៉ុន្តែប៊ុនថាបែរជាសើចចំអក ហើយដើរទៅរកអាសនៈនោះ ថែមទាំងនោមដាក់ទៀតផង។ ភ្លាមៗនោះខ្យល់ព្យុះលាយឡំដោយសំឡេងស្រែកធ្ងោយ៉ាងអណោចអធមបានបក់បោកចូលមកក្នុងរូងភ្នំច្រកចេញ ត្រូវបានដុំថ្មបិទជិតឈឹង។ ការសងសឹកដែលព្រៃផ្សៃបំផុត ពិលរបស់ពួកគេចាប់ផ្ដើមរលត់រួចប្រែទៅជាពណ៌ក្រហមដូចឈាម ពេលនោះស្រាប់តែមានសំឡេងប្រេះបែកមកពីលើពិដាន ពេលពួកគេងើយមើលទៅលើពួកគេបានឃើញសាកសពរលួយមានភ្នែកលៀនក្រឡែតទាំងពីរស្បែកកំពុងតែរបកចេញកំពុងតោងក្បាលចុះមកក្រោម។ បន្ទាប់មកវាបានហោះបំវាមិនបានសុខពេលឲ្យពួកគេស្រែកទេ ហើយយកក្រចកដៃដ៏មុតស្រួចរបស់វាទៅខ្វេះយកកែវភ្នែកសុជាតិ ស្រស់ៗយកមកទំពាយ៉ាងមានរសជាតិ ឈាមស្រស់បានបាញ់ពេញផ្ទៃមុខប៊ុនថានិងវិចិត្រ។ សុជាតិស្រែកធ្ងោដោយការឈឺចាប់រហូតដល់ដាច់ខ្យល់ស្លាប់។ វិចិត្រភ័យខ្លាចរហូតដល់បាត់បង់ស្មារតី លុតជង្គង់សំពះសុំអង្វរថា សូមអភ័យទោសឲ្យខ្ញុំផង ខ្ញុំកុំសម្លាប់ខ្ញុំអី។ ប៉ុន្តែខ្មោចនោះមិនព្រមលេងឡើយ វាបានចាប់ក្បាលវិចិត្របោកទៅនឹងថ្មរហូតបែក ហើយវាក៏បានហែកទ្រូងវិចិត្រទាំងរស់ រួចទាញយកបេះដូងមកស៊ីតែម្ដង។ សុបិនដ៏អាក្រក់ដែលគ្មានថ្ងៃបញ្ចប់។ ពេលនោះនៅសល់តែប៊ុនថាម្នាក់ឯង គេព្យាយាមយំអង្វរតែខ្មោចនោះ តែវាមិនព្រមឡើយ ហើយដើរចូលមករកប៊ុនថាយឺតៗ។ វាចាប់ជើងប៊ុនថារួចអូសទៅកាន់អាសនៈវិញ ហើយវាយកកាំបិតមកកាត់អណ្ដាតប៊ុនថាកុំឲ្យស្រែករួច គេព្យួរជើងឡើងលើ ប៊ុនថាមិនបានស្លាប់ភ្លាមៗនោះទេ គេត្រូវដេកមើលឈាមខ្លួនឯងហូរចុះមកក្នុងភាពងងឹតសូន្យឈឹង រង់ចាំឲ្យព្រលឹងរបស់គេត្រូវបានបូជាធ្វើជាអ្នកបម្រើបន្ទាប់នៅក្នុងរូងភ្នំបិសាចនោះជារៀងរហូត។